រឿងមិត្តល្អបំផុតមានរឿងនិទានមួយដំណាលថាមានមិត្តភក្តិពីរនាក់កំពុងដើរកាត់វាលខ្សាច់នៅចំណុចមួយនៃដំណើរកម្សាន្តអ្នកទាំងពីរបានទាស់ទែងគ្នាហើយមិត្តម្នាក់បានទះកំភ្លៀងមិត្តម្នាក់ទៀតមួយទំហឹងមិត្តដែលរងការទះកំភ្លៀងនោះមានការឈឺចាប់យ៉ាងខ្លាំងប៉ុន្តែគេមិនបានពោលពាក្យអ្វីសូម្បីមួយម៉ាត់គេគ្រាន់តែសរសេរនៅលើខ្សាច់ថាថ្ងៃនេះមិត្តល្អបំផុតរបស់ខ្ញុំបានទះកំភ្លៀងខ្ញុំពួកគេក៏បន្តដើរទៅមុខទៀតរហូតដល់បានជួបនឹងអូអាស៊ីសតំបន់មានទឹកនិងដើមឈើកណ្ដាលវាលខ្សាច់មួយហើយពួកគេក៏សម្រេចចិត្តចុះងូតទឹកមិត្តដែលរងការទះកំភ្លៀងនោះបានជាប់ភុកហើយចាប់ផ្ដើមលង់ទឹកប៉ុន្តែត្រូវបានមិត្តម្នាក់ទៀតជួយសង្គ្រោះជីវិតគេទាន់ពេលវេលាបន្ទាប់ពីដឹងខ្លួននិងធូរស្រាលពីការលង់ទឹកមកគេក៏បានចារនៅលើធ្នង់មួយដុំថាថ្ងៃនេះមិត្តល្អបំផុតរបស់ខ្ញុំបានជួយសង្គ្រោះជីវិតខ្ញុំមិត្តដែលធ្លាប់បានទះកំភ្លៀងផងនិងជួយសង្គ្រោះជីវិតផងនោះក៏បានសួរទៅកាន់មិត្តរបស់ខ្លួនថាបន្ទាប់ពីខ្ញុំបានធ្វើឲ្យឯងឈឺចាប់ឯងសរសេរវានៅលើខ្សាច់ប៉ុន្តែឥឡូវនេះឯងបែរជាចារវានៅលើថ្មទៅវិញតាមមកពីហេតុអ្វីមិត្តម្នាក់នោះក៏បានឆ្លើយតបវិញថានៅពេលនរណាម្នាក់ធ្វើឲ្យយើងឈឺចាប់យើងគួរតែសរសេរវាទុកនៅលើខ្សាច់ដើម្បីឲ្យខ្យល់នៃការអត់អន់អាចបក់បោកមកលុបវាចេញបាត់ទៅប៉ុន្តែនៅពេលដែលនរណាម្នាក់ធ្វើរឿងល្អសម្រាប់យើងត្រូវតែចារវាទុកនៅលើថ្មដើម្បីកុំឲ្យខ្យល់ណាមួយអាចមកលុបបំផ្លាញវាបានឡើយ